សួស្តីគុនសិស្សទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំប្រាប់អ្នកគ្នាអំពីការធ្វើបច្ចិកប្រឡង final ដល់ premier របស់យើងទាំងអស់គ្នាអញ្ចឹងអ្នកទាំងអស់គ្នាត្រូវធ្វើដូចខ្ញុំណែនាំខាងក្រោមនេះសួស្តីគុនសិស្សទាំងអស់គ្នាថ្ងៃនេះតោះយើងបន្តមេរៀនយើងទៅទៀតហើយខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាអំពី project របស់យើងដែលប្រឡង exam អញ្ចឹងអ្នកទាំងអស់គ្នាត្រូវទៅយករូបភាពវីដេអូហើយនឹងកាត់តវាជា project ឲ្យខ្ញុំដើម្បីខ្ញុំដាក់បន្ទុករបស់ឲ្យអ្នកទាំងអស់គ្នាអញ្ចឹងនេះអ្នកទាំងអស់គ្នាចូលទៅបើអ្នកនៅក្នុង lesson video របស់យើងមកនៅក្នុងត្រៃ D ឬក៏លើ desktop នៅ Mac ហើយចូល premier ហើយទៅ exam អញ្ចឹងក្នុងនេះដែរខ្ញុំមានគំរូមួយអ្នកទាំងអស់គ្នាត្រូវធ្វើប្រហែលជា3ចំណុចទេអញ្ចឹងអ្នកទាំងអស់គ្នាទី1អ្នកទាំងអស់គ្នាត្រូវធ្វើចំណងជើងជាអសហីនេះចំណងជើងមួយនេះនេះអ្នកអាចធ្វើដូចខ្ញុំក៏បានដែរនេះគេធ្វើលេន near effect វាយើងធ្វើ effect វាអូកាត់ចេះរួចហើយបន្ទាប់មកទៀតអ្នកទាំងអស់គ្នាត្រូវចេះដាក់ transition ហើយ transition មួយនេះ motion ណាអ្នកអាចដាក់ position របស់វាហើយ motion អាចទាញឆ្វេងមកស្ដាំស្ដាំមកឆ្វេងបានហើយបន្ទាប់មកទៀតវាមាន transition zoom មួយនេះបាទបន្ទាប់ពី transition zoom ហើយអ្នកអស់គ្នាត្រូវធ្វើអក្សរ karaoke ចំនួនមួយជួរណាមួយជួរអូខេមួយជួរមួយជួរអញ្ចឹងហើយតែប៉ុណ្ណឹងបានហើយតែមួយជួរហ្នឹងបានហើយមិនបាច់ធ្វើច្រើនទេហើយវីដេអូកន្លះនាទីឬក៏មួយនាទីណាហើយវីដេអូនេះអ្នកអរគ្នាអាចយកមកកាត់បានវាមានឈុតផ្សេងៗទៀតមិនបាច់ធ្វើតាមដូចខ្ញុំក៏បានដែរសំខាន់អ្នកអរគ្នាបង្កើតការ design project មួយដែលនិយាយអំពី texture នៅស្រុកខ្មែរយើងហើយយករូបវីដេអូទាំងអស់នេះណានៅក្នុងត្រាយកុំព្យូទ័ររបស់អ្នកហើយថ្ងៃសុខស្ដាប់មីតឲ្យខ្ញុំបាទយើង import វាចូលមកហើយកាត់តឲ្យខ្ញុំមកនេះ import វាចូលទៅហើយជ្រើសរើសវីដេអូណាដែលអ្នកពេចគិតថាស័ក្តិសមហើយនឹងស្រឡាញ់អញ្ចឹងណានៅក្នុងនោះមានទាំងអស់មានចម្រៀងហើយនឹងមានខ្ញុំសូមប្រាប់ម្ដងទៀតនៅក្នុងកម្មវិធី Adobe lesson វីដេអូរបស់យើងហ្នឹងគឺ Adobe Premiere ហ្នឹងមាន exam មួយហ្នឹងពាក្យថា exam អញ្ចឹងនៅក្នុងហ្នឹងមាន folder exam ហ្នឹងមាន folder នៃចម្រៀងណាអរគុណច្រើនជួបគ្នានៅមេរៀនក្រោយទៀត